នមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈទូលព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការចំពោះប្រជុំចក្រភគវ័នអរហន្តមុនីសម្មាសម្ពុទ្ធព្រមទាំងព្រះសទ្ធម្មនិងព្រះអរិយសង្ឃដោយត្រៃរតនប្រណាមបទនមស្ការត្រឹមតែប៉ុណ្ណេះនមស្ការដោយចំពោះសម្តេចព្រះសង្ឃរាជទាំងពីរគណៈជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នមស្ការព្រះធេរៈគ្រប់គ្រប់ព្រះអង្គនមស្ការធ្វើសេចក្តីរាប់អានចំពោះអ្នកវគ្គភិក្ខុនិងសាមណេរចម្រើនពរសម្តេចឯកឧត្តមលោកជំទាវលោកអុកញ៉ាសាធុសពបរស្រីប្រុសជាពិសេសម្ចាស់ដើមទានប្រធានដើមបុណ្យទាំងអស់ដែលមានព្រះវត្តមានវត្តមាននៅនឹងបញ្ញនិវេសនឋាននេះថ្ងៃនេះទូលព្រះបង្គំខ្ញុំព្រះករុណាអាត្មាភាពមានឱកាសសម្ដែងព្រះធម៌ទេសនានៅក្នុងកម្មវិធីបុណ្យគម្រប់ខួប1ឆ្នាំលើកសពអតិកុសលផលបុណ្យជូនដល់លោកតាគុជពេងលោកតាគុជនិងលោកយាយសុតបុណ្យកុសលគម្រប់ខួប100ឆ្នាំនឹងលើកសពនេះប្រពធ្វើនៅថ្ងៃអង្គារ3កើតខែបុស្សឆ្នាំចសង្ឃរតស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី8ខែមករាឆ្នាំ2019ពិធីបុណ្យនេះប្រពធ្វើនៅបញ្ញនិវេសនឋានម្ចាស់ដើមទានប្រធានដើមបុណ្យស្រីប្រុសលោកអ្នកសពបរស្រីប្រុសទាំងឡាយនៅភូមិកូនថ្មាតឃុំអញ្ចើមស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំទឹកដីនៃព្រះរាជាណាចក្រកម្ពុជាណៃឥឡូវដល់ពេលវេលាដែលញាតិញោមស្រីប្រុសទាំងអស់គ្នាត្រូវស្ដាប់នៅព្រះធម៌ហើយព្រះធម៌នេះមិនថាក្មេងឬមួយក៏ចាស់មិនថាតូចឬមួយក៏ធំមិនថាមានឋានៈតួនាទីឬមួយក៏ជារាជប្រជាទេឲ្យតែមានទឹកចិត្តក្នុងការស្ដាប់ឲ្យតែបង្អោតនៅសោតទាំងសងដើម្បីត្រង់ត្រាប់ពិតជាស្ដាប់បានជាក់ជាពំខានឡើយតែបើមានការប្រកាន់ជាប់ខ្លួនមិនអាចស្ដាប់នៅព្រះធម៌បានទេប្រកាន់នឹងប្រកាន់យ៉ាងម៉េចប្រកាន់តែខ្ញុំចាស់លោកអ្នកសំដែងនឹងក្មេងខ្ញុំស្ដាប់ទេក្មេងរឿងអីដែលចេះជាងចាស់ដោយសារយល់ពាក្យមួយថាចាស់ធ្លាប់ក្មេងហើយក្មេងមិនទាន់ធ្លាប់ចាស់អញ្ចឹងស្ដាប់ទេក្មេងមិនស្ដាប់សោះព្រះពុទ្ធជាម្ចាស់ព្រះអង្គនិមន្តមកប្រោសញាតិវងសានវងនៅនគរកបិលពស្តមកប្រោសរាជវងសានវងនៅនគរកបិលពស្ត
្រង់ទ្រូងជ្រាបទៅជាតិជាព្រៀមមិនគោរពក្មេងទេមិនគោរពក្មេងទេបើអញ្ចឹងតាល់តែមានអវ័យអស្ចារមួយបានធ្វើឲ្យអ្នកទាំងអស់គ្នានេះភ្លុកភ្លឹកបានធ្វើឲ្យអ្នកទាំងអស់គ្នានេះគោរពកោតខ្លាចអាចថាធ្វើឲ្យគាត់គិតឲ្យគាត់យល់ថាអ្នកដែលមកហ្នឹងគឺជាមនុស្សតំណាងឲ្យព្រំតំណាងឲ្យទេវៈតំណាងឲ្យជួនអ្នកអស្ចារអញ្ចឹងទៅព្រះពុទ្ធជាម្ចាស់លោកនិមន្តមកដល់លោកហោះឆ្វែលឆ្វាត់ពីក្រោមឡើងលើពីលិចទៅកើតពីជើងមកត្បូងច្រើនលើកច្រើនសាធ្វើឲ្យមនុស្សចាស់ក្មេងប្រុសស្រីរាជវងសានវងក៏ដូចជាអាណាប្រជានរាស្ត្រមើលឃើញពីភាពអស្ចារមើលឃើញពីភាពអស្ចារមិនគោរពមិនបានមិនសរសើរមិនកើតបំបាក់នៅមានអ្នកមួយគឺយល់ថាខ្លួនឯងជាមនុស្សចាស់មិនត្រូវគោរពកូនក្មេងមិនត្រូវគោរពមនុស្សដែលមានវ័យក្មេងជាងតែគិតថាបើគាត់ជាតំណាងរបស់ព្រះអាទិទេពតំណាងព្រះជាម្ចាស់តំណាងរបស់ព្រះព្រំតំណាងគ្រូរបស់ខ្លួនត្រូវតែគោរពគោរពគ្រូខ្លួនត្រូវតែគោរពតំណាងគ្រូរបស់ខ្លួនឲ្យយល់ឃើញថាអញ្ចឹងទៅវិញអ្នកទាំងអស់គ្នានោះក៏ដាក់ចុះនៅមានអ្នករបស់ខ្លួនគោរពដល់អង្គព្រះសម្ពុទ្ធជាម្ចាស់បរមគ្រូមួយទៀតកុំដោយសារតែរឿងទ្រព្យសម្បត្តិទ្រព្យសម្បត្តិនឹងសពបរោះយកទ្រព្យសម្បត្តិនឹងមកនិយាយខ្ញុំមានលុយមានសម្ភារៈមានទ្រព្យធននឹងមិនចេះខ្វះមិនចេះខ្វះលោកអ្នកទេសនាមានអីលោកអ្នកទេសនាមានអីបើអញ្ចឹងបើក្រាន់ជាងខ្ញុំវាមានជាងខ្ញុំទៅហើយអញ្ចឹងគ្មានប្រសើរអីជាងខ្ញុំទេអន់ជាងខ្ញុំទេខ្ញុំស្ដាប់ទេយកទ្រព្យសម្បត្តិមកនិយាយអត់យកបញ្ញាអត់យកនៅការចេះដឹងអត់យកនៅការយល់ឃើញនឹងយកមកនិយាយទេយកនៅទ្រព្យសម្បត្តិនឹងយកមកនិយាយទ្រព្យសម្បត្តិនឹងនិយាយពេលអាត្រូវនិយាយទ្រព្យសម្បត្តិពេលនិយាយតិចនេះតិចនោះឬមួយក៏ធ្វើការកណនីឲ្យដឹងចំនួនតែច្រើនឬមួយក៏តិចអានឹងបានគេត្រូវយកទ្រព្យសម្បត្តិនឹងមកនិយាយដល់ពេលមកស្ដាប់ធម៌ដល់ពេលមកជជែកគ្នាយកទ្រព្យសម្បត្តិយកមកនិយាយដែរវាខុសប្រធានបទវាខុសប្រធានបទអញ្ចឹងដើម្បីស្ដាប់គ្នាបានតើតែដាក់ចុះនៅមានអ្នកត្រង់ចំណុចនឹងឬទិដ្ឋិត្រង់ចំណុចនឹងសិនទោះជាមានក៏ដោយទោះជាសបូរសបាយយ៉ាងណាក៏ដោយទោះជាកំសត់ទូរគាត់ក៏ដោយស្ដាប់គ្នាឲ្យបានសិនគណៈពេលដែលជួបគ្នាគណៈពេលដែលជួបគ្នាដូចជាក្នុងឱកាសនេះជាដើមមួយទៀតយកនៅជាតិត្រកូលនៅស្រុកឥណ្ឌាហ្នឹងគេប្រកាន់ណាស់គេប្រកាន់ណាស់អ្នកដែលជាខ្សែអន់អន់វណ្ណៈអន់អន់ដូចជាវណ្ណៈសូត្រៈវណ្ណៈវេស្យៈវណ្ណៈចន្ទៀលទៅអប់រំទៅនិយាយឲ្យពួកព្រាហ្មណៈពួកខត្តយៈស្ដាប់គេមិនស្ដាប់ទេគេថាពូជថោកទាបឯណាទៅចេះជាងពូជអ្នកប្រាជ្ញទៅចេះជាងខត្តយៈវណ្ណៈទៅចេះជាងព្រាហ្មណៈវណ្ណៈបើអញ្ចឹងគេយល់ថាមានតែក្រុមពួកពូជអម្បូឬមួយក៏អ្នកមានវណ្ណៈខ្ពស់ទេ
ទៅជាអ្នកចេះដឹងអ្នកដែលកើតក្នុងវណ្ណៈអន់អន់មិនអាចចេះដឹងបានទេមិនស្ដាប់អ្នកឯងនិយាយត្រូវយ៉ាងម៉េចក៏មិនស្ដាប់ដែរមិនស្ដាប់ដែរម្យ៉ាងទៀតមានទិដ្ឋិម្នាក់ម្យ៉ាងទៀតដោយសារនាពេលបច្ចុប្បន្ននេះគេនិយាយអំពីទ្រព្យគេនិយាយអំពីចំណេះវិជ្ជានិយាយអំពីសញ្ញាបត្រអ្នកខ្លះគាត់រៀនដល់បរិញ្ញាបត្ររៀនដល់បរិញ្ញាបត្រជាន់ខ្ពស់រៀនដល់បណ្ឌិតរៀនហួសពីបណ្ឌិតទៅទៀតឡាក់ដល់ពេលគាត់មានសញ្ញាបត្រខ្ពស់អញ្ចឹងគាត់ធ្វើការវាយតម្លៃធ្វើការប៉ាន់ប្រមាណថាលោកអ្នកទេសនាឬក៏បុគ្គលអ្នកនិយាយនឹងមានតែចេះដឹងអីប្រមាណទេគ្មានតែបានរៀនសូត្រអីឲ្យចប់សាលាចប់អីដូចខ្ញុំទេអញ្ចឹងគ្មានតែចេះដឹងអីប្រហែលខ្ញុំទេខ្ញុំមិនព្រមស្ដាប់ទេមិនស្ដាប់ទេអញ្ចឹងក៏មិនអាចស្ដាប់បានដែរដោយមានមេនះរឿងចំណេះដឹងរឿងសញ្ញាបត្ររឿងចំណេះដឹងរឿងសញ្ញាបត្រហ្នឹងយកមកនិយាយពេលហ្នឹងដែរណាអាបត្រពិសោធន៍តិចនិចបច្ចេកទេសរបៀបបែបផែននៅក្នុងសាសនាវាផ្សេងអំពីការចេះដឹងរបស់ខ្លួនដែលខ្លួនមានជំនាញឯកទេសផ្នែកខាងចំណេះវិជ្ជារបស់ខ្លួនស្អីស្អីនោះខ្លួនយល់តែខ្លួនហ្នឹងមានសញ្ញាបត្របណ្ឌិតហើយខ្លួនចេះអស់ហើយខ្លួនចេះអស់ហើយបែបអញ្ចឹងខ្ញុំមិនស្ដាប់អ្នកដទៃទេរឿងមិនស្ដាប់ត្រង់ចំណុចគេហៅថាមេនះដោយចំណេះដឹងហ្នឹងអន្តរាយលោកលើកជាគតិកថាមកធ្វើការពន្យល់លោកធ្វើជាគតិកថាមួយយកមកធ្វើការពន្យល់ហ្នឹងតាក់ទៅនឹងមនុស្សយកសញ្ញាបត្រយកចំណេះដឹងហ្នឹងយកមកនិយាយហើយមិនស្ដាប់អ្នកដទៃនិទានជាគតិកថាមួយលោកលើកថាមានអ្នកចេះដឹងម្នាក់រៀនចប់នៅសាលាជាន់ខ្ពស់ប៉ុន្តែទៅពីស្រុកតលេទេរៀននឹងចេះដឹងណារៀនបានសញ្ញាបត្រគេហៅថាបណ្ឌិតហៅថាបណ្ឌិតបណ្ឌិតរៀនចប់ត្រូវត្រឡប់មកកាន់ស្រុកមកលេងផ្ទះសំបែងរបស់ខ្លួនវិញមកលេងផ្ទះសំបែងរបស់ខ្លួនវិញសពបរោះស្រីប្រុសទាំងអស់គ្នាបណ្ឌិតនឹងនៅពេលដែលគាត់ឆ្លងទឹកនៅពេលដែលគាត់ឆ្លងទឹកគាត់កើតនៅស្រុកតលេមែនពេលគាត់អត់ចេះហែលទឹកទេអត់ចេះហែលទឹកឯងគាត់ឆ្លងទឹកគឺត្រូវមានគេចៅទូកចម្លងគាត់ដើម្បីឲ្យគាត់នឹងទៅដល់គោលដៅគឺផ្ទះរបស់គាត់បណ្ឌិតឡើងជិះទូកបណ្ឌិតនឹងសួរទៅដល់អ្នកចៅទូកអ្នកចៅទូកអ្នកឯងរៀនសូត្រដល់ណាអ្នកចៅទូកថាបបិទ្ធលោកខ្ញុំតកូលកសិករឪពុកម្ដាយក្រីក្ររៀនសូត្រមិនបានច្រើនទេមិនតឹងចប់សាលាបឋមផងទៅជួយកិច្ចការងារលោកឪពុកអ្នកម្ដាយរហូតដល់ពេលនេះមិនបានរៀនសូត្រអីទៀតទេអ្នកឯងល្ងួងមែនអ្នកឯងល្ងួងមែនអ្នកឯងដឹងទេខ្ញុំកំពុងចៅទូកអ្នកឯងដឹងតែខ្ញុំជាស្អីទេថាអត់ដឹងទេលោកខ្ញុំមកបណ្ឌិតណាអួតប្រាប់គេចឹងអ្នកចៅទូកគាត់អត់មានខ្វល់រឿងបណ្ឌិតឬមួយក៏មិនបណ្ឌិតទេបើថាចៅទូកជូនគេពីជ្រាំងគេហៅពីត្រើយអាយទៅត្រើយនាយហ្នឹង
បើថា5,000 ដូចគ្នាមិនមែនជូនបណ្ឌិតទៅបាន 10,000 ទេណាណាចៅទូកជូនបណ្ឌិតក៏បាន 5,000 ចៅទូកជូនអ្នកក្រក៏បាន 5,000 ចៅទូកជូននរណាក៏បាន 15,000 គាត់គិតទម្ងន់មនុស្សគាត់គិតចំនួនមនុស្សមនុស្សម្នាក់ដឹងតែ 5,000 មិនមែនទេជូនបណ្ឌិតទៅបាន 2,000-30,000 បាន 100,000 ទេណាអញ្ចឹងចង់បណ្ឌិតក៏បណ្ឌិតទៅចង់ស្អីក៏ស្អីទៅគាត់មានតែខ្វល់ខ្វាយអីជាមួយនឹងបណ្ឌិតមិនបណ្ឌិតហ្នឹងបណ្ឌិតហ្នឹងគេចាប់ផ្ដើមលាតត្រដាងនៅចំណេះវិជ្ជាដែលគេមានណាគេចាប់ផ្ដើមធ្វើការសាក់សួរដល់អ្នកចៅទូកទៀតថាអ្នកចៅទូកអ្នកចៅទូកឯងដឹងទេថាទឹកដែលអ្នកឯងកំពុងតែចៅទូកនាំខ្ញុំទៅកាន់ផ្ទះរបស់ខ្ញុំហ្នឹងណែឯងដឹងថាទឹកហ្នឹងមានប្រភពមកអំពីណាទេណាមានប្រភពមកអំពីណាទេអ្នកចៅទូកថាមិនដឹងទេលោកខ្ញុំកើតមកឃើញទលេអញ្ចឹងក៏រស់នៅទៅឃើញទឹកឃើញជ្រាំងឃើញរុក្ខជាតិនានាដុះតាមមាត់ជ្រាំងហ្នឹងក៏ដឹងត្រឹមតែប៉ុណ្្នឹងឯងលោកខ្ញុំគ្មានដឹងអីផ្សេងពីហ្នឹងទេបណ្ឌិតហ្នឹងនិយាយទៅកាន់អ្នកចៅទូកទៀតថាបណ្ឌិតឯងអរិញអ្នកចៅទូកឯងល្ងងមែនចំជាល្ងងមែនចំជាល្ងងមែនបើសិនបើអាយុជីវិតរបស់អ្នកឯងមានតម្លៃ 100% ណែមកសំនួរនេះខ្ញុំកាត់ 25% ចោលមានន័យថាសល់តែ 75% ទេជីវិតនេះពីព្រោះគ្រាន់តែទឹកដែលខ្លួននឹងរស់នៅពីលើទឹកនឹងរាល់ថ្ងៃហើយខ្លួនមិនដឹងថាទឹកនឹងមានប្រភពមកអំពីណាផងជីកទូកមិនតិចទៅទៀតចេះតែជជែកជាមួយនឹងអ្នកចៅទូកពីនេះពីនោះអ្នកចៅទូកនឹងគាត់ឆ្លើយគាត់និយាយចេះតែនិយាយគាត់ចៅចេះតែចៅដើម្បីមានន័យថាឲ្យមានការឆ្លើយឆ្លងគ្នាធម្មតាមានអ្នកសួរហើយមានអ្នកឆ្លើយតែបំណងរបស់អ្នកចៅទូកគឺជូនអ្នកដំណើរទៅកាន់គោលដៅតែប៉ុណ្្នឹងទេអត់មានខ្វល់ខ្វាយរឿងអីផ្សេងអំពីនឹងធ្វើម៉េចឲ្យអ្នកអង្គុយលើទូកនឹងមានសុវត្ថិភាពមានសុវត្ថិភាពហើយជូនអ្នកដំណើរនឹងទៅដល់គោលដៅត្រឹមតែប៉ុណ្្នឹងទេលោកអ្នកសពបរោះស្រីប្រុសទាំងឡាយមិនតិចក្រោយមកលោកបណ្ឌិតនឹងសួរទៀតសួរថាអ្នកចៅទូកណែដឹងទេថារុក្ខាលតាវរមានព្រៃត្រែងមានដើមរាំងដើមអីជាដើមដុះអមសងខាងនៅក្បែរជ្រាំងនឹងអ្នកឯងដឹងថារុក្ខជាតិទាំងអស់នេះដុះណាដោយសារហេតុអ្វីដែរទេគេសួរទៅដល់អ្នកចៅទូកដើម្បីឲ្យអ្នកចៅទូកនឹងឆ្លើយប្រាប់ពីព្រោះអ្នកចៅទូកនឹងគាត់ចៅទូកទៅមកតាមនេះជាប់ជារៀងរាល់ថ្ងៃអ្នកចៅទូកថាអត់ដឹងទេលោកអត់ដឹងទេខ្ញុំមិនដឹងថារុក្ខជាតិទាំងអស់នេះណាដុះដោយហេតុយ៉ាងម៉េចអត់ដឹងទេគ្រាន់តែដឹងថានៅពេលដែលទឹកសម្រក់ទៅរុក្ខជាតិទាំងអស់នេះចាប់ផ្ដើមមានសភាពវិវត្តមករកសភាពប្រកដីគឺរីកលូតលាស់បែកត្រួយខ្ចីគួរជាទីកយគុណរបស់អ្នកដំណើរទាំងឡាយតែប៉ុណ្្នឹងឯងអូអ្នកឯងល្ងងល្ងងមែនតើណាល្ងងទៀតសពបរោះឯណាល្ងងទៀតអញ្ចឹងគាត់ថាបើជីវិតរបស់អ្នកឯងមាន 100% យើងកាត់សំណួរទី1អស់ 25%កាត់សំណួរទី2អស់ 25% ទៀតអស់50%ណាអស់50%ចៅទូកទៅទៀតណាចៅទូកទៅទៀតណា
ក៏សួរទៅដល់អ្នកចៅទូកម្ដងទៀតថាអ្នកចៅទូកអ្នកឯងដឹងទេរវាងជីវិតបណ្ឌិតហើយនឹងជីវិតរបស់មនុស្សល្ងងខ្លៅខុសគ្នាយ៉ាងដូចម្ដេចអ្នកចៅទូកថាខ្ញុំមិនដឹងទេលោកកុំសួរដើម្បីប្រៀបធៀបរវាងពេលនឹងបណ្ឌិតឬមួយក៏អ្នកចេះដឹងហើយនឹងអ្នកល្ងងខ្លៅយ៉ាងនេះខ្ញុំមិនអាចវិនិច្ឆ័យខ្ញុំមិនអាចធ្វើការបែងចែកជូនលោកបានទេខ្ញុំមិនដឹងទេលោកអ្នកចៅទូកថាលោកសួរខ្ញុំច្រើនហើយខ្ញុំចង់សួរលោកមួយម៉ាត់ខ្ញុំចង់សួរលោកមួយម៉ាត់លោកបណ្ឌិតខ្ញុំសួរលោកថាលោកចេះហែលទឹកទេអ្នកចៅទូកគាត់សួរថាលោកបណ្ឌិតចេះហែលទឹកទេលោកបណ្ឌិតថាខ្ញុំចេះស្អីស្អីទាំងអស់ប៉ុន្តែអត់ចេះហែលទឹកទេដល់ពេលអ្នកចៅទូកគាត់ថាលោកបណ្ឌិតបើតាមតែខ្ញុំចំណាំខ្ញុំអ្នកដើរតាមទឹករាល់ថ្ងៃមេឃងងឹតបែបនេះប្រហែលជា5នាទីទៀតផ្ជុះមកដល់ហើយហើយទូកយើងត្រូវលិចទូកយើងត្រូវលិចបើអញ្ចឹងខ្ញុំការពារទូកខ្ញុំមិនអាចការពារលោកបណ្ឌិតបានទេអញ្ចឹងជីវិតរបស់លោកបណ្ឌិតគឺអស់ 100% នៅក្នុងទឹកតែម្ដងញាតិញោមអញ្ចឹងយើងចេះមែនប៉ុន្តែចេះតែកន្លែងណាយើងចេះណាញាតិញោមណាកន្លែងណាយើងអត់ចេះធ្វើម៉េចនឹងចេះញាតិញោមមិនមែនជាព្រះសម្មាសម្ពុទ្ធឯណាមិនមែនជាសัพពញូឯណាព្រះអង្គលោកត្រាស់ដឹងនៅធម៌ដ៏សំគួរដល់ធម៌ក្រោយអំពីលោកសាងណាញាតិញោមយើងអ្នកមើលភៀវនោះមាត់តិចតិចទៅប៉ុណ្ណាដើម្បីអនុគ្រោះដល់លោកយាយលោកតារបស់យើងណាលោកយាយលោកតាស្ដាប់ធម៌ហ្នឹងដូចតែរៀនដែរมันខុសគ្នាទេរៀនមានគ្រូមានសិស្សមានបន្ទប់សិក្សាមានតុកៅអីក្តារខៀនសម្ភារៈសិក្ខាឧបករណ៍ទាំងអស់ហ្នឹងត្រូវអាស្រ័យគ្នាប្រសិនបើលោកគ្រូបង្រៀនសិស្សានុសិស្សនៅក្នុងថ្នាក់មិនស្ដាប់ក៏សិស្សានុសិស្សនៅក្នុងថ្នាក់មិនចេះដែរគ្រូក៏គ្មានអារម្មណ៍ក្នុងការបង្រៀនដែរអត់មានអារម្មណ៍ក្នុងការបង្រៀនណាចិត្តជ្រួលច្របល់ដែលមានតូសចិត្តដែលមានលោភចិត្តហ្នឹងមកអាស្រ័យជាមួយធ្វើឲ្យការបង្រៀនហ្នឹងមិនទៅមុខធ្វើឲ្យការបង្រៀនហ្នឹងមិនទៅមុខដូច្នោះมันមានហេតុចម្រើនទេมันមានហេតុចម្រើនទេអស់លោកអ្នកបងប្អូនស្រីប្រុសទាំងឡាយអាចទទួលភ្ញៀវតាមធម្មតាអញ្ចឹងទៅបងប្អូនអ្នកអញ្ជើញមកក៏អនុគ្រោះដល់គ្នានឹងគ្នាទៅវិញទៅមកអញ្ចឹងទៅណាស្ងាត់ស្ងាត់ស្ងាត់តាមធម្មតាឃើញណាអស់លោកអ្នកបងប្អូនជាម្ចាស់បនលើកដៃសំពះជំរាបសួរអោនលំតូនហើយណាពោលពាក្យណាកាន់គ្នានឹងគ្នាទៅវិញទៅមកតិចតិចណាឬមួយក៏អាចចាប់ដៃណាអាចណាទាញដៃឲ្យចូលតុកចូលអីចេះចុះតែម្ដងដោយរក្សាភាពស្ងៀមស្ងាត់ណាមានន័យថាយើងមានសិលធម៌ចំពោះគ្នានឹងគ្នាទៅវិញទៅមកណាអនុគ្រោះដល់លោកឪពុកអ្នកម្ដាយរបស់យើងអនុគ្រោះណាដល់ជួនអ្នកត្រូវការស្ដាប់ណាដល់ជួនអ្នកត្រូវការស្ដាប់នេះគឺជាការយោគយល់ក្នុងនាមយើងជាខ្មែរខែមរៈជាតិកាន់ព្រះពុទ្ធសាសនាទាំងអស់គ្នាដើម្បីបាននៅការចេះដឹងដើម្បីបាននៅការយល់ដឹងទាំងអស់គ្នាហើយលោកអ្នកប្រាជ្ញទាំងឡាយលោកសម្ដែងប្រាប់ថាស្ដាប់
រមែងបានផល្លានិសង្ឃណារមែងបានផល្លានិសង្ឃបើនិយាយសាមញ្ញអំពីផល្លានិសង្ឃនៃការស្ដាប់នេះគឺក្រោយអំពីស្ដាប់គឺដឹងថាអ្នកនិយាយនឹងនិយាយអំពីអីណានិយាយអំពីអីមានប្រយោជន៍អីទៅធ្វើណាកើតឬមួយក៏មិនកើតណាប៉ុណ្ណឹងឯងណាប៉ុណ្ណឹងឯងណាស្ដាប់នាំឲ្យចេះនាំឲ្យដឹងនាំឲ្យស្គាល់នាំឲ្យយល់នាំឲ្យណាអាចប្រព្រឹត្តណាអាចប្រព្រឹត្តបានប្រព្រឹត្តកើតណាហេតុហ្នឹងគឺយ៉ាងហ្នឹងឯងលោកអ្នកសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយបើកណាយើងយកនៅចំណេះវិជ្ជាយើងយកមកនិយាយគឺយើងមិនអាចស្ដាប់ធម៌ដូចជាក្នុងឱកាសនេះកើតទេណាមិនអាចស្ដាប់ណានៅធម៌ដូចជាក្នុងឱកាសនេះកើតទេអញ្ចឹងដាក់ចុះទម្លាក់ចោលនៅទិដ្ឋិមេញណាខ្លះដើម្បីមានឱកាសស្ដាប់គ្នានិងគ្នាទៅវិញទៅមកស្ដាប់នៅគ្នានិងគ្នាទៅវិញទៅមកលោកអ្នកសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយថ្ងៃនេះលោកអ្នកស្រីប្រុសទាំងអស់គ្នាធ្វើបុណ្យលោកអ្នកស្រីប្រុសទាំងអស់គ្នាធ្វើបុណ្យប៉ុន្តែបុណ្យនៅស្រុកយើងយើងនិយាយជាលក្ខណៈទូទៅយើងធ្វើបុណ្យបានតែពិធីរបស់បុណ្យទេដោយសន្មតគឺយើងធ្វើបុណ្យច្រើនតែទទួលបានត្រឹមតែសម្បកបុណ្យត្រឹមតែសម្បកបុណ្យមានន័យថារៀបចំពិធីនេះល្អណាស់មានលំដាប់លំដោយមានរបៀបរៀបរយឧទាហរណ៍ថានៅក្នុងកម្មវិធីបុណ្យនឹងណាមុនកម្មវិធីបុណ្យចូលមកដល់អញ្ជើញភៀវកតយុឲ្យអញ្ជើញចូលរួមគោរពអញ្ជើញលោកអាចារ្យអស់លោកយាយលោកតាអស់លោកអ្នកបងប្អូនស្រីប្រុសជាចំណុះជើងភូមិឬមួយក៏អស់លោកអ្នកស្គាល់ឲ្យចូលរួមតាមថ្ងៃកំណត់ទៅនិយាយមេក្រូទៅនិយាយចុងភៅទៅនិយាយរោងលក្ខនឹងលក្ខណាហើយក៏ដល់ថ្ងៃចូលបុណ្យមកដល់កម្មវិធីបុណ្យត្រូវអនុវត្តទៅតាមលំដាប់លំដោយមានកម្មវិធីទទួលបដិសន្ធារៈចំពោះភ្ញៀវកតយុសដែលអញ្ជើញមកអំពីទិសទាំង4ណាសពបរោះស្រីប្រុសអញ្ជើញមកដល់ហើយតាមលំដាប់លំដោយដោយសន្និមត់ជាពិធីមាននាំគ្នាប្ររពនៅបទនមស្ការសមាទានសិលស្ដាប់ព្រះបរិត្តសូត្រស្ដាប់ពធទេសនាទទួលបដិសន្ធារៈចំពោះភ្ញៀវកតយុសទាំងឡាយលក្ខណាប៉ុន្តែដោយច្រើនការទទួលភ្ញៀវកតយុសណាដូចជាធំជាងណាដូចជាធំជាងស្ទើរតែគ្រប់ទីកន្លែងឬមួយក៏គ្រប់ទីកន្លែងណាគឺមានការទទួលភ្ញៀវនឹងជាចាំបាច់ណាទទួលភ្ញៀវនឹងជាចាំបាច់ថាម៉េចបានជាយើងត្រូវការទទួលភ្ញៀវថាមកអំពីយើងប្រាប់ភ្ញៀវមកអំពីយើងប្រាប់ភ្ញៀវតែប្រាប់គេមកយើងត្រូវនៅទទួលគេហើយនៅរាក់ទាក់គេនៅគោរពគេហើយណានៅអញ្ជើញគេឲ្យគេចូលមកក្នុងរោងហើយនឹងមកអំពីហេតុគឺយើងទៅប្រាប់គេនឹងឯងណាទៅប្រាប់គេនឹងឯងអញ្ចឹងអស់លោកអ្នកសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ព្រះពុទ្ធសាសនាទាំងឡាយណាអស់លោកធ្វើនៅពិធីទាំងអស់នេះគឺដោយច្រើនយើងបាននៅសម្បកពិធីណាបាននៅសម្បកពិធីក្លឹមរបស់ពិធីគឺពិធីបុណ្យនេះអស់លោកអ្នកសពបរោះស្រីប្រុសដោយច្រើនមិនសូវបានទេចឹងហើយបានជាធ្វើបុណ្យរួចមានធ្លាប់ឮពាក្យឮសម្ដីខ្លះខាតប៉ុណ្ណេះខាតប៉ុណ្ណោះកណានិយាយអំពីពាក្យថាខាតប៉ុណ្ណេះខាតប៉ុណ្ណោះចង់សម្ដៅដល់ទ្រព្យធនចង់សម្ដៅដល់លុយកាក់ធ្វើបុណ្យនឹងខាតប៉ុណ្ណេះខាតប៉ុណ្ណោះធៀបពិតជាក់ស្ដែងតម្លៃរបស់បុណ្យអត់ធ្វើការណាសន្មតថាខាតប៉ុណ្ណេះខាតប៉ុណ្ណោះទេពីព្រោះបុណ្យយ៉ាងម៉េច
បុណ្យលោកអ្នកប្រាជ្ញទាំងឡាយលោកសំដែងប្រាប់ថាបុណ្យកើតនៅក្នុងចិត្តចេតនាហੰភិកវេបញ្ញាំងវតិមិចេតនាអីតើជាតួបុណ្យចេតនាអីតើជាតួបាបអញ្ចឹងបើខាតបើចំណេញបើអកុសលកើតអានឹងខាតពីព្រោះអីជាបច្ច័យនាំឲ្យសត្វទៅសោយទុក្ខវេទនាក្នុងអបាយភូមិអកុសលកើតក្នុងពេលបច្ចុប្បន្ននេះធ្វើឲ្យសពបរោះមានចិត្តមិនសប្បាយមានចិត្តមិនស្ងប់ណាបើនិយាយអំពីខាតចំណេញបែបបុណ្យនៅឯនឹងទេមិនមែនខាតចំណេញដោយលុយកាក់សម្បត្តិទ្រព្យឬមួយក៏បែកបាក់បងប្អូនក្រុមគ្រួសារមិនមែនក្នុងន័យនោះទេណាមិនមែនក្នុងន័យនោះទេគឺណាខាតបងនៅបុណ្យកុសលដែលខ្លួនបំពេញធ្វើនឹងមិនបានល្អមានន័យថារៀបចំនៅកាយវាចាចិត្តមិនបានស្រួលបួលពីព្រោះពាក្យថាបុណ្យលោកអ្នកប្រាជ្ញទាំងឡាយលោកសម្រួលសេចក្តីច្រើនយ៉ាងណាយកទៅតាមន័យខ្មែរលោកទៅធម្មជាតិឯណាដែលក្រៀកទុកនៅកុសលធម្មជាតិនោះលោកឲ្យឈ្មោះហៅថាបុណ្យធម្មជាតិណានាំចេញនៅសេចក្តីអាក្រក់ធម្មជាតិនោះលោកឲ្យឈ្មោះហៅថាបុណ្យធម្មជាតិណាដែលពេញដោយសេចក្តីល្អធម្មជាតិនោះលោកឲ្យឈ្មោះហៅថាបុណ្យធម្មជាតិណាដែលញ៉ាំងនៅអកុសលធម៌ឲ្យវិនាសឲ្យអន្តរាយឲ្យរសាត់អណ្ដែតឲ្យឃ្លាតឆ្ងាយពីចិត្តសន្តាននៃសពបរោះធម្មជាតិនោះលោកអ្នកប្រាជ្ញទាំងឡាយលោកឲ្យឈ្មោះហៅថាបុណ្យមានញ៉ាំងនៅនិវរណធម៌ឲ្យអស់ទៅសូន្យទៅឲ្យវិនាសខ្ចាត់ទៅជាដើមគឺកាមឆន្ទៈជាបាតៈថៃនិមិត្តៈកុកតចៈឧតចៈវិចិកិច្ឆាដែលជាហេតុនាំឲ្យកើតបាបនោះឯងជាហេតុនាំឲ្យកើតបាបនោះឯងអញ្ចឹងបើកាលណាបុណ្យកើតអកុសលនឹងអត់កើតទេសេចក្តីល្អកើតសេចក្តីមិនល្អមិនកើតទេមានន័យថាបើល្អកើតអាក្រក់មិនកើតទេអាក្រក់មិនកើតល្អកើតនេះហើយលោកអ្នកប្រាជ្ញទាំងឡាយលោកនិយាយដោយខ្លីហៅថាបុណ្យលោកអ្នកប្រាជ្ញទាំងឡាយនិយាយដោយខ្លីហៅថាបុណ្យអញ្ចឹងញាតិញោមប្រុសស្រីគ្រប់រូបទាំងអស់គ្រប់វិវត្តនីការជាពិសេសម្ចាស់ដើមទានប្រធានដើមបុណ្យស្ទួងស្ទាបខ្លួនឯងពិនិត្យវិច័យខ្លួនឯងតើពេលនេះសពបរោះស្រីប្រុសសប្បាយនៅក្នុងសេចក្តីល្អឬមួយក៏អត់ញាតិញោមទាំងអស់គ្នាអាចដឹងដោយខ្លួនឯងពីព្រោះអត់មានអ្នកដតីនឹងដឹងចំនួនញាតិញោមទេពីព្រោះសុខឬមួយក៏ទុក្ខល្អឬមួយក៏មិនល្អធម្មជាតិរបស់ចិត្តនេះឥតអាចប្រាប់អ្នកដតីបានទេហើយខ្ញុំកណាអាត្មាភាពក៏មិនមែនជាបរិយចិត្តបុគ្គលដែរมันអាចដឹងចិត្តញាតិញោមប្រុសស្រីថាញាតិញោមកំពុងគិតអីចង់អីយ៉ាងម៉េចយ៉ាងម៉េចអត់មានដឹងទេណាបពុជជួនបែបតែគ្នានឹងឥតមានខុសអំពីគ្នាទេក្រាន់តែបានសិក្សារៀនសូត្រឆ្វេងយល់អំពីពុទ្ធដីកាយកមកសំដែងប្រាប់គ្នានឹងគ្នាទៅវិញទៅមកតាមលក្ខណៈនៃព្រះពុទ្ធសាសនាដោយសន្មតត្រឹមប៉ុណ្្នឹងឯងណាតែឲ្យបានដឹងចិត្តញាតិញោមប្រុសស្រីទាំងឡាយថាចង់អីចេះមួយចេះពីរអត់ដឹងទេគ្រាន់តែនិយាយតាមលក្ខណៈរួមថាមនុស្សទាំងអស់គ្នាចង់រស់អ្នកណាក៏ចង់រស់ដែរអ្នកណាក៏ចង់មានដែរអ្នកណាក៏ចង់បានអាយុវែងអ្នកណាក៏ចង់បានសុខដែរនឹងគឺជាលក្ខណៈរួមរបស់មនុស្សអត់មែនតែមនុស្សខ្មែរទេមនុស្សណាក៏ដោយជួនជាតិអីក៏ដោយក៏ចង់រស់ចង់មានចង់បានអាយុវែងចង់មានសេចក្តីសុខគឺជាទិសដៅរួមរបស់មនុស្សជាទូទៅតែរឿងផ្សេងអំពីនឹង
មិនដូចគ្នាទេឧទាហរណ៍ថាដើមបីបានរស់មនុស្សធ្វើការអីខ្លះมันអាចនិយាយបានទេព្រោះអ្នកខ្លះដើមបីបានរស់ធ្វើអញ្ចេះទៅដើមបីបានរស់ធ្វើអញ្ចោះទៅដើមបីបានមានធ្វើអញ្ចេះទៅខ្លះនៅធ្វើអញ្ចោះទៅដើមបីបានសេចក្តីសុខចង់បានសេចក្តីសុខខ្លះធ្វើអញ្ចេះទៅខ្លះធ្វើអញ្ចោះទៅដើមបីឲ្យបានអាយុវែងខ្លះធ្វើអញ្ចេះទៅខ្លះធ្វើអញ្ចោះទៅអត់ដូចគ្នាទេប៉ុន្តែបើទៅតាមភាសាធម៌លោកសំដែងប្រាប់ថាដើមបីឲ្យបានរស់ដើមបីឲ្យបានរស់ដើមបីឲ្យបានអាយុវែងហ្នឹងឯងណាសពបរោះស្រីប្រុសទាំងអស់គ្នាត្រូវតែចម្រើនកុសលចម្រើននៅមេត្តាចិត្តឲ្យមានក្នុងចិត្តសន្តានជាប្រកដីលោកអ្នកប្រាជ្ញទាំងឡាយលោកសំដែងប្រាប់ថាមនុស្សជាទូទៅត្រូវរលឹកនៅធម៌ទាំង4ហ្នឹងជាប់ជាប្រចាំត្រូវរលឹកនៅសេចក្តីទាំង4ហ្នឹងជាប់ជាប្រចាំគឺមនុស្សគ្រប់គ្នាត្រូវមានមេត្តាចិត្តមានមេត្តាចិត្តហ្នឹងគ្រប់ដង្ហើមចេញចូលទាំងអស់ណាមានសេចក្តីអាណិតសេចក្តីអាឡាញ់សេចក្តីអាណិតសេចក្តីស្រឡាញ់ចំពោះអ្នកផងទាំងពួងនឹងជាប្រក្រតីនិងសន្តានរបស់មនុស្សប្រុសស្រីគ្រប់គ្នាត្រូវមានសេចក្តីសន្តោសប្រសន្តោសៈមានសេចក្តីសន្តោសចំពោះជួនប្រុសស្រីជាទូទៅគ្រប់ដង្ហើមដកចេញនិងដកចូលមនុស្សប្រុសស្រីជាទូទៅបើគិតបើធ្វើរាល់កិច្ចការងារដែលគិតដែលធ្វើនឹងសូមឲ្យការគិតការធ្វើរបស់ខ្លួនគឺជាកិច្ចការជាកុសលកិច្ចការជាកុសលជាហេតុគួររបស់មនុស្សប្រុសស្រីទូទៅមនុស្សប្រុសស្រីទូទៅបើកាលណាខ្លួននឹងនៅរស់សូមកុំមានសេចក្តីប្រមាទឡើយកុំឲ្យមានសេចក្តីប្រមាទថាម៉េចកុំឲ្យមានសេចក្តីប្រមាទថាខ្ញុំនៅក្មេងខ្ញុំមិនអាចស្លាប់បានទេខ្ញុំនឹងមានទ្រព្យសម្បត្តិច្រើនខ្ញុំមិនអាចស្លាប់បានទេពូជអម្បូរខ្ញុំជាអ្នកមានអាយុវែងខ្ញុំមិនអាចស្លាប់បានទេលោកបើកាលណាមានសេចក្តីប្រមាទយ៉ាងនេះលោកអ្នកប្រាជ្ញទាំងឡាយមានប្រពុតជាដើមលោកថាបុគ្គលដែលមានសេចក្តីប្រមាទក្នុងទីណាសេចក្តីវិនាសមាននៅក្នុងទីនោះហើយសេចក្តីប្រមាទនេះមិនត្រឹមតែធ្វើឲ្យសត្វដល់នៅសេចក្តីអន្តរាយក្នុងពេលបច្ចុប្បន្នជាទិដ្ឋធម្មវេទនីយកម្មត្រឹមតែប៉ុណ្ណឹងទេអ្នកមានសេចក្តីប្រមាទអាចធ្វើឲ្យខ្លួនឯងទៅសោយទុក្ខវេទនាក្នុងអបាយភូមិមាននរកប្រេតតិរិឆាននិងអសុរកាយថែមទៀតផងអស់លោកអ្នកមានចិត្តបន់ទាំងឡាយឥឡូវសេចក្តីទាំងប្រមាណនាំមកជាខាងដើមនេះក៏សន្និមត់ថាសង្ខេបលើកយកអំពីបន់តក្ខិណានុបទានគម្រប់1ឆ្នាំដែលភរិយាបងប្អូនស្រីប្រុសកូនចៅញាតិមិត្តនាំគ្នាធ្វើដើម្បីឧទ្ទិសផលជូនដល់អ្នកដែលបានបាក់បែកចែកឋានលះលោកនេះទៅកាន់ប្រាក់លោកខមុកអស់កាលដោយសន្និមត់1ឆ្នាំហើយអស់កាលដោយសន្និមត់1ឆ្នាំហើយអ្នកនៅរស់រានមានជីវិតនៅឡើយនាំគ្នាបំពេញកងការមហាកុសលដើម្បីឧទ្ទិសផលជូនដល់អ្នកស្លាប់ទៅនោះឯងលោកអ្នកសពបរោះស្រីប្រុសខ្លះលោកធ្លាប់ធ្វើការសាក់សួរថាធ្វើបន់នឹងចាំដល់7ថ្ងៃចាំធ្វើបើធ្វើមុន7ថ្ងៃបើធ្វើក្រោយ7ថ្ងៃបានឬមួយក៏មិនបានមានសំណួរមួយមានលោកអ្នកខ្លះលោកសួរថាចាំដល់49ថ្ងៃចាំធ្វើមុននឹងឬធ្វើក្រោយនឹងបានឬមួយក៏មិនបានសំណួរមួយលោកអ្នកខ្លះលោកធ្វើការសាកសួរ
ថាចាំដល់100ថ្ងៃចាំធ្វើឬធ្វើមុន100ថ្ងៃឬធ្វើក្រោយ100ថ្ងៃបានឬមួយក៏មិនបានលោកអ្នកខ្លះលោកសួរទៀតហ៎សួរថាធ្វើមុន1ឆ្នាំឬធ្វើក្រោយ1ឆ្នាំណាបានឬមួយក៏មិនបានឬមួយក៏ចាំតែដល់1ឆ្នាំបានធ្វើឆ្លើយជារួមលោកអ្នកសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ពុទ្ធសាសនាទាំងឡាយអ្នកពុទ្ធសាសនាជាអ្នកយល់ច្បាស់នៅហេតុហើយនឹងផលយល់អំពីល្អហើយនឹងអាក្រក់យល់អំពីកម្មជាកុសលនិងកម្មជាអកុសលដូច្នោះការបំពេញកងការមហាកុសលមិនរើសថ្ងៃទេមិនរើសថ្ងៃទេមិនមែនទេចាំដល់7ថ្ងៃបានធ្វើបានបានមិនទាន់ដល់7ថ្ងៃធ្វើមិនបានទេចាំដល់10ថ្ងៃបានធ្វើណាធ្វើត្រឹម7ថ្ងៃមិនបានទេមិនមែនទេធ្វើថ្ងៃណាក៏បានដែរធ្វើថ្ងៃណាក៏បានដែរពីព្រោះសេចក្តីនៅក្នុងពុទ្ធសាសនាសេចក្តីនៅក្នុងព្រះធម៌លោកសំដែងប្រាប់តែចេះលោកសំដែងប្រាប់ថាសត្វចុតិបដិសន្ធិសត្វតែស្លាប់កើតស្លាប់ក្នុងគណៈណាកើតក្នុងគណៈនឹងអត់មែនថារងចាំមួយថ្ងៃសិនបានកើត2ថ្ងៃសិនបានកើត3ថ្ងៃសិនបានកើត4ថ្ងៃសិនបានកើត10ថ្ងៃសិនបានកើតអត់ទេសពបរោះអត់ទេតែចុតិច្បាស់ណាស់គឺបដិសន្ធិហើយសត្វដែលណាអន្ទុលទៅមកក្នុងសង្សារភពនេះណាក្នុងសង្សារភពនេះគឺចុតិមានបដិសន្ធិហើយលោកអ្នកប្រាជ្ញទាំងឡាយលោកប្រៀបឧបមាដូចជាដង្កូវបាក់ខ្នងលោកសន្មត់ដូចដង្កូវបាក់ខ្នងគឺថាដង្កូវបាក់ខ្នងបើកណាដៃខាងមុខតោងទីខាងមុខមិនទាន់ជាប់ទេមិនទាន់លែងជើងខាងក្រោយទេមិនទាន់លែងជើងខាងក្រោយទេកាលបើលែងជើងខាងក្រោយហើយអស់អាល័យអំពីទីខាងក្រោយច្បាស់ជាចាប់ឲ្យជាប់នៅទីខាងមុខជាក់ជាពំខានឡើយសត្វដែលចុតិក៏ដូចគ្នាបើកាលណាសត្វមិនទាន់រកទីកើតឃើញទេសត្វក៏មិនចុតិដែរអញ្ចឹងចុតិក្នុងគណៈណាបដិសន្ធិក្នុងគណៈនោះចុតិក្នុងគណៈណាបដិសន្ធិក្នុងគណៈនោះតែគ្រាន់តែថាកម្មធ្វើការបែងចែកនៅសពសត្វទាំងឡាយកុសលកម្មញាំងសត្វឲ្យបដិសន្ធិក្នុងសុគតិសួគ៌មានមនុស្សលោកមានទេវលោកទាំង6ជាន់ជាដើមនឹងមហាកុសលហ្នឹងញ៉ាំងសัตว์ឲ្យកើតកើតក្នុងសួគ៌កើតក្នុងមនុស្សអកុសលកម្មញ៉ាំងវិបាកកបដិសន្ធិថ្មីញ៉ាំងសัตว์ឲ្យកើតដែរតែកើតក្នុងអបាយភូមិតែរឿងមិនកើតមិនមានទេសត្វថិតនៅក្នុងសង្កតធរដែលនៅមានបច្ច័យប្រជុំតតែងជាបន្តទៅទៀតត្រូវតែកើតជាប្រកដីត្រូវតែកើតជាប្រកដីក្រំដថាកើតក្នុងទីល្អនិងកើតក្នុងទីមិនល្អដោយអំណាចកុសលនិងអកុសលជាអ្នកចាត់ចែងមិនមែនអ្នកណាមួយជាអ្នកចាត់ចែងទេលោកថាវិបាករបស់កម្មគឺជាផលដ៏ចិនដែលកើតចេញអំពីទង្វើសកម្មភាពការអនុវត្តកាលពីមនុស្សនៅរស់រានមានជីវិតនៅឡើយធ្វើនៅកម្មបែបណាកម្មបែបនោះជាសម្បត្តិជាផៅពួងជាមរតកជាទាយាទជារបស់សត្វអញ្ចឹងកម្មនឹងឯងកុសលកម្មឬអកុសលកម្មនឹងឯងជាបច្ច័យនាំឲ្យសត្វបដិសន្ធិនៅក្នុងទីខាងមុខទៀតមានសត្វខ្លាំងចុតិពីមនុស្សលោកនេះទៅទៅកើតក្នុងសួគ៌ទេវលោកជន់តាវតឹងយាមាតោសេតានិមមាបរិណមិតសវសវតីជាដើមសត្វខ្លះទៀតចុតិទៅបដិសន្ធិជាមនុស្ស
សត្វខ្លះទៀតចុតិបដិសន្ធិក្នុងអបាយភូមិដោយអំណាចកុសលនិងអកុសលចាត់ចែងនៅសត្វចាត់ចែងនៅសត្វសពបរោះស្រីប្រុសអ្នកគោរពជឿកាន់ពុទ្ធសាសនាទាំងឡាយបុគ្គលជាគឺជាគឺបុគ្គលជាគឺជាគឺសេចក្តីសបច្ចៈខាងដើមមិនតិចសិនវង្គិសព្រាមវង្គិសព្រាមញាតញោមគាត់អស្ចារ្យគាត់ជ្រាបច្បាស់ប្រមាណនៅក្នុងលោកទាំង3ហ្នឹងកាមលោករូបលោកអរូបលោកមានន័យថាព្រំឥតរូបក៏គាត់ដឹងព្រំមានរូបក៏គាត់ដឹងនៅក្នុងណាកាមលោកដោយសន្តមត្ថអបាយភូមិ4មនុស្សលោក1ទេវលោក6ជាន់ដោយសន្តមត្ថនេះគ្មានទីកន្លែងណាមួយអាកំបាំងចំពោះគាត់ទេកណាមានអ្នកស្លាប់ទៅទៅតែនឹងស្លាប់ភ្លាមក្តីស្លាប់4 5ឆ្នាំហើយទៅគាស់យកសាកសពយកលលាក្បាលនឹងយកមកឲ្យគាត់គោះមើលអញ្ចឹងគាត់ដឹងគាត់ដឹងភ្លាមយត់ញោមគាត់ដឹងថាគ្រាន់តែគោះភោងអញ្ចឹងដូចជាសាកសពនឹងឆ្លើយដូចជាបង្ហាញទិន្នន័យប្រាប់គាត់ថាខ្ញុំទៅកើតជាមនុស្សហើយខ្ញុំទៅកើតនៅអបាយភូមិខ្ញុំទៅកើតក្នុងសួគ៌ទេវលោកជាន់នេះជាន់នេះអញ្ចឹងអញ្ចឹងវង្គិសៈគាត់គោះអញ្ចឹងដឹងអញ្ញត្តិញោមគោះភោងដឹងអញ្ចឹងតែម្ដងណាដឹងថាមនុស្សទៅកើតនៅឯណាឯណាអញ្ចឹងគឺដឹងយ៉ាងច្បាស់អញ្ចឹងនេះគ្រាន់តែជាលក្ខណៈទឹកតាងមួយសបញ្ជាក់ឲ្យញាតិញោមប្រុសស្រីទាំងអស់គ្នាជ្រាបថាសត្វស្លាប់ទៅកើតទៀតមានន័យថានៅមានបច្ច័យប្រជុំតាក់តែងដោយសន្មត់កុសលនិងអកុសលចាត់ចែងនៅសត្វឲ្យសត្វទៅបដិសន្ធិក្នុងភពខាងមុខទៀតទៅតាមអំណាចនៃកម្លាំងកម្មម្យ៉ាងទៀតសេចក្តីនៅក្នុងពុទ្ធសាសនានាំជាភាពណៃណងយកមកចម្រើនពរប្រគេននិងជំរាបជូនអស់សពបរោះស្រីប្រុសអ្នកគោរពជឿកាន់ពុទ្ធសាសនាទាំងឡាយនិយាយអំពីនិទាននៅក្នុងពុទ្ធសាសនាមានច្រើនរឿងស្លាប់ទៅកើតទៀតនេះឧទាហរណ៍អតិណពបកៈព្រាមហើយនឹងមត្តកណ្ដលីអតិណពបកៈមានអាយុប្រមាណជា15 16ឆ្នាំញាតញោមមានជំងឺក៏ស្លាប់ទៅឪពុកមានកូនតែមួយហ្នឹងមានកូនតែមួយហ្នឹងឪពុកហ្នឹងជឿបនជឿបាបទេមិនជឿបនមិនជឿបាបទេកូនហ្នឹងមានសេចក្តីជ្រះថ្លាក្នុងគុណនៃព្រះសម្មាសម្ពុទ្ធស្លាប់ទៅទៅកើតសួគ៌ទេវលោកជាន់តាវតឹងកើតក្នុងសួគ៌ទេវលោកជាន់តាវតឹងព្រះអង្គបច្ចៈព្រះអង្គបច្ចៈហ្នឹងបច្ចៈអញ្ចេះមិនមែនបច្ចៈដូចខ្ញុំកណាអាត្មាភាពមកនិយាយតែមាត់អញ្ចឹងទេនៅពេលដែលអតិណពបកៈព្រាមអត់ជឿប្រពន្ធជាម្ចាស់ថាណែមកលៀនទៅហៅអតិនទៅហៅរេងម៉ាត់ដកណ្ដលីមកហៅកូនគាត់មកឲ្យមកនិយាយជាមួយគ្នាព្រះអង្គលោកប្រើអញ្ចឹងមកលៀនគាត់ទៅវឹងទៅទៅដល់ប្រាប់ថាណែម៉ាត់ដកណ្ដលីទៅជួបជាមួយឪឯងតិចឪឯងជឿថាឯងហ្នឹងមកកើតនៅតាវតឹងហ្នឹងទេនោះឮតែព្រះឲ្យហៅអញ្ចឹងវឹងពីតាវតឹងនោះមកដល់ប្រកាសក្នុងទីចំពោះមុខនឹងភ្លាមជាក់ស្ដែងអញ្ចឹងញាតិញោមកាលពីជំនាន់ពុទ្ធកាលបានមនុស្សជឿប្រកាសជាក់ណាច្បាស់លាស់មែនតែនតែឥឡូវនេះយើងនិយាយតែតាមច្បាប់តាមគម្ពីរណានិយាយតែតាមហេតុផលដែលមានណាតាមចរិតមកក្នុងគម្ពីរដីកាអញ្ចឹងម៉ាត់ដកណ្ដលីហ្នឹងគាត់មកដល់ប្រាប់ថាណាលោកឪពុកខ្ញុំនេះឈ្មោះម៉ាត់ដកណ្ដលីកាលពីម្សិលមិញខ្ញុំកូនពុកស្លាប់ពីមនុស្សនេះទៅដោយសេចក្តីជ្រះថ្លាចំពោះព្រះសម្មាសម្ពុទ្ធមានរំលឹកដល់ពុទ្ធគុណជាដើមស្លាប់ទៅមានគតិល្អទៅកើតនៅសួគ៌ទេវលោកជាន់តាវតឹងប្រាប់អញ្ចឹងញាតិញោមណាប្រាប់អញ្ចឹងបានឪពុកថាអូមនុស្សធ្វើល្អបានទៅកើតនៅកន្លែងល្អមែនជឿបនជឿបាបតាំងពីថ្ងៃហ្នឹងមកលាក់ណាតោតីយព្រាមតោតីយព្រាមនឹងញាតញោមលាក់នៅទ្រព្យសម្បត្តិច្រើនអត់ឲ្យប្រពន្ធដឹងអត់ឲ្យកូនដឹងអត់ឲ្យអ្នកបម្រើដឹងទេ
ដល់ជាប់ចម្ពាក់នឹងទ្រព្យសម្បត្តិស្លាប់ទៅគាត់អាយុប្រហែលជា40ឆ្នាំជាងងាប់ញាតញោមដល់ពេលគាត់ស្លាប់ទៅគាត់អត់ទាន់បានប្រាប់ទ្រព្យសម្បត្តិកំណប់ទ្រព្យនឹងដល់កូនដល់ប្រពន្ធដល់អ្នកបម្រើសោះទៅកើតដោយសន្តមត់កើតជាឆ្កែដល់កើតជាឆ្កែទៅណាកូនរបស់តោតីនឹងគាត់យល់ថាម៉េចគាត់យល់ថាជាតិជាព្រាមកាលណាស្លាប់ទៅទៅកើតនៅព្រំមលោកហើយទៅជួបព្រះជាម្ចាស់ហើយតែព្រះសម្មាសម្ពុទ្ធជាម្ចាស់បរមគ្រូព្រះអង្គនិមន្តកោចរបណ្ឌបាតឆ្កែនឹងមកព្រុសណាមកព្រុសព្រះសម្មាសម្ពុទ្ធមួយអន្លើដោយព្រះអានន្ទបានព្រះសម្មាសម្ពុទ្ធថាណែតោតីអ្នកឯងកាលពីមនុស្សមិនដាក់បាតមិនធ្វើសេចក្តីល្អមិនធ្វើឲ្យក្រុមគ្រួសារមានសុភមង្គលងាប់ទៅកើតជាឆ្កែប៉ុណ្ណឹងហើយមកព្រុសទៅថាគាត់ទៀតណែងាប់ពីនឹងទៅទៀតជ្រៅជាងនឹងទៅទៀតព្រះពុទ្ធថាឲ្យតែប៉ុណ្្នឹងរត់ចូលផ្ទះផ្ទប់ជិះរត់ចូលផ្ទះផ្លុកអ្នកបំរើនៅក្បែរក្បែរហ្នឹងឮព្រះពុទ្ធថាអញ្ចឹងថាឪពុករបស់ម្ចាស់ផ្ទះហ្នឹងទៅកើតជាឆ្កែអញ្ចឹងទៅប្រាប់កូនគេកូនគេខឹងកូនគេខឹងដើរមកវត្តដើរមកវត្តហ្នឹងដើរមកមិនមានបំណងល្អទេញាតិញោមណាដើរមករោរឿងណាដើរមករោរឿងព្រះពុទ្ធថាចាំដោះស្រាយគ្នាក្នុងពេលបន្តិចទៀតឥឡូវអ្នកឯងធ្វើតាមខ្ញុំសិននិយាយជាសាសម្ញថាអ្នកឯងធ្វើតាមខ្ញុំសិនអ្នកឯងត្រឡប់ទៅផ្ទះវិញអ្នកឯងងូតទឹកដុសសាប៊ូដុសអីឲ្យឆ្កែនឹងឲ្យបានស្អាតល្អហើយអ្នកឯងនិយាយពាក្យសពបរោះថាឆ្កែបើសិនបើឆ្កែឯងកាលពីមុនកំណើតនេះធ្លាប់ជាឪពុករបស់ខ្ញុំពិតប្រាកដមែនតើកំណប់ទ្រពដែលឆ្កែឯងកប់ទុកកាលពីនៅជាមនុស្សមាននេតិជាឪពុកខ្ញុំនោះបានកប់នៅកំណប់ទ្រពនៅទីណាទីណាខ្លះសូមប្រាប់ខ្ញុំមកអញ្ចឹងបើឆ្កែនឹងទៅដេកចាំតាណាកំណប់ទ្រពនៅទំនងឲ្យជីកទៅណាអញ្ចឹងឆ្កែនឹងក្រោយអំពីធ្វើតាមពាក្យប្រពុតហើយទៅដេកតាណាគាត់ទៅឃើញកំណប់ទ្រពទំនងដេកក្រោមចដើកាយទៅឃើញកំណប់ទ្រពក្រោមចដើទៅដេកក្រោមក្រែលើក្រែចេញមកជីកទៅឃើញកំណប់ទ្រពនៅទំនងទាំងអស់កូនប្រុសស្រីចៅប្រុសស្រីអ្នកបំរើទាំងអស់គ្នាយំគ្រប់គ្នាយំអាណិតអាសូរថាមានទ្រព្យសម្បត្តិមហិមាមិនគួរណាឲ្យភ្លៀងភ្លាត់ភ្លេចខ្លួនភ្លេចសេចក្តីល្អស្លាប់ទៅទៅសោយទុក្ខវេទនាកើតជាសត្វតិរិឆានអញ្ចឹងសោះនាំគ្នាយំលែងចង់បានទ្រព្យសម្បត្តិហើយលែងចង់បានទ្រព្យសម្បត្តិហើយរត់ទៅជួបព្រះពុទ្ធសាថ្មីកាលពីទៅលេខលើកទី1កាន់ដាវកាន់លំពេងកាន់បនួងកាន់កបិតបថៅទៅព្រោះប្រងទៅតបតប្រងទៅតតាំងជាមួយនឹងព្រះពុទ្ធទៅទី2ទៅដោយទឹកភ្នែកញាតិញោមទៅដល់អោនតាំងពីចម្ងាយដើរទាតាំងពីចម្ងាយចូលទៅថ្វាយបង្គំព្រះពុទ្ធបបពុទ្ធព្រះអង្គដោយចម្រើនច្បាស់ណាស់ច្បាស់ណាស់ដូចជាគេបើករបស់ផ្កាប់ឲ្យផ្ងាឡើងអញ្ចឹងខ្ញុំណាជឿគុណព្រះរតនត្រៃហើយបបពុទ្ធព្រះអង្គដោយចម្រើនព្រះអង្គប្រាប់ច្បាស់ណាស់បបពុទ្ធព្រះអង្គដោយចម្រើនមានវិធីណាដើម្បីឲ្យឪពុកខ្ញុំរួចផុតអំពីកំណើតនៃសត្វតិរិឆាននេះបានដែរឬមួយក៏អត់ព្រះពុទ្ធជាម្ចាស់ព្រះអង្គទ្រង់មានព្រះពុទ្ធដីកាថាបើកុសលកម្មរបស់គាត់ណាមានហើយបូកផ្សំជាមួយនឹងបុណ្យដែលអ្នកបំពេញធ្វើបុណ្យកុសលរមែងសម្រាប់ផលដល់គាត់ជាក់ជាពំខានឡើយកូនតោតីយ៉ាងធ្វើបុណ្យញាតិញោមធ្វើបុណ្យដូចបុណ្យពេលហ្នឹងយ៉ាងតែកេណានុបទានឧទ្ទិសផលជូនទៅឲ្យទៅណាមិនជាយូរប្រមាណ
គាត់អស់អាយុអំពីកំណើតសត្វតិរិឆានគឺសត្វឆ្កែហ្នឹងទៅបានទៅកើតនៅក្នុងសួគ៌ទេវលោកទៅហ្នឹងឯងដោយអំណាចនៃបុណ្យកុសលហ្នឹងគ្រាន់តែចង់សរបញ្ជាក់ថាសេចក្តីល្អនិងអំពើអាក្រក់នាំសត្វឲ្យទៅកើតទៀតដោយពិតប្រាកដណានាំសត្វឲ្យទៅកើតទៀតដោយពិតប្រាកដនិងដោយសន្និមត់ខ្លីខ្លីហើយតេខេណានុបទានបញ្ជាក់ប្រាប់ញាតិញោមប្រុសស្រីទាំងអស់គ្នាឲ្យបានជ្រាបថាតេខេណានុបទានដែលបានសម្រេចផលដល់អ្នកស្លាប់ទៅគឺតេខេណានុបទានប្រកបដោយអង្គ3តេខេណានុបទានប្រកបដោយអង្គ3ទើបបានសម្រេចផលដល់អ្នកស្លាប់ទៅទី1តេខេណាយៈសម្បទាយៈអ្នកធ្វើបុណ្យធ្វើបុណ្យដោយខ្លួនឯងធ្វើបុណ្យជាមួយនឹងបដិគ្គាហកៈគឺអ្នកមានសិលលក្ខខណ្ឌទី1លក្ខខណ្ឌទី2ម្ចាស់ដើមទៀនប្រធានដើមបុណ្យធ្វើបុណ្យដោយខ្លួនឯងប្រគេនចង្ហាន់ប្រសង់ដោយខ្លួនឯងមានសន្តានណចិត្តល្អដូចនិយាយប្រាប់ខាងដើមថាមនុស្សមានមេត្តាចិត្តមានបរិយសន្តោសៈចិត្តមានអជីវចិត្តមានអបមត្តចិត្តមានណាសេចក្តីអណិតអសូរស្រឡាញ់រាប់អានចំពោះអ្នកផងទាំងពួងមានសេចក្តីអនុគ្រោះចំពោះខ្លួនក្រុមគ្រួសាររបស់ខ្លួននិងអ្នកផងទាំងពួងមានកិច្ចការងារដែលជាកិច្ចការងារត្រឹមត្រូវកិច្ចការងារល្អមិនមានសេចក្តីប្រមាថគណៈពេលដែលខ្លួននៅរស់រានមានជីវិតនៅឡើយអញ្ចឹងមនុស្សត្រូវមានធម៌ទាំង4ហ្នឹងជាប្រក្រតីអញ្ចឹងប្រកេនប្រសង់ដោយខ្លួនឯងត្រឹមត្រូវស្រួលបួលដោយខ្លួនឯងហើយលោកអ្នកប្រាជ្ញទាំងឡាយលោកតសង្ខមហិសុបតិទ្ធេតាធ្វើនៅទៀនដ៏ត្រឹមត្រូវតម្កល់ចំពោះមុខសង្ឃដ៏ល្អបត្តានុមោទនាមយៈណាសង្ខមហិសុបតិទ្ធេតាតម្កល់នៅទេយ្យវត្ថុហ្នឹងនៅចំពោះមុខសង្ឃបានត្រឹមត្រូវស្រួលបួលញាតិកានាំងឧទ្ទិសេនៈសូមតាំងចិត្តឧទ្ទិសបុណ្យនេះជូនដល់ពុបការីជួនញាតិកាសាច់សាលហិតរបស់ខ្លួនបន្តបន្ទាប់មកទៀតអ្នកស្លាប់ទៅវេតនាំងអត្តណោអនុមោទនេអ្នកគាត់មកទទួលអនុមោទនានៅផលនៃបុណ្យដែលយើងទាំងអស់គ្នាជាក្រុមគ្រួសារមានកូនប្រពន្ធមានមិត្តភក្តិខ្លារមរៈមានអ្នកដែលធ្វើបុណ្យទៅឲ្យគាត់នឹងបានទទួលនៅចំណែកបុណ្យអំពីយើងទាំងអស់គ្នាជាជាពំខានឡើយបើពេលហ្នឹងគាត់មិនទាន់ទទួលបានក្រោយអំពីគាត់អស់កំណើតពីអវ័យមួយនោះដែលគាត់ស្លាប់ទៅហើយគាត់បានកើតជាអវ័យមួយទៀតណាណាគឺផ្លាស់ប្ដូរពីមួយកំណើតនឹងទៀតបុណ្យនឹងទៅដល់ល្មមដល់បុណ្យនឹងទៅដល់គាត់អនុមោទនាជាមួយនឹងទានកុសលនេះរមែងបានផលតាមសេចក្តីត្រូវការរបស់គាត់ជាជាពំខានឡើយដោយឡែកអ្នកធ្វើបុណ្យតែងបាននៅសេចក្តីសុខគ្រប់គ្រប់គ្នាជាជាពំខានឡើយសូមអនុមោទនាណាប៉ុណ្ណឹងចុះណាម្ចាស់ដើមទៀននៅភូមិយើងទេស្មើណាបានស្ងាត់មនុស្សញាតិញោមណោះបសិនបើទេមានគ្នាតែ10នាក់ក៏ល្អដែរញាតិញោមឲ្យតែមានអ្នកស្ដាប់បសិនបើច្រើនប៉ុន្តែអត់ស្ដាប់ក៏អត់សូវមានប្រសិទ្ធភាពដែរញាតិញោមមានន័យថាយើងមានតែបរិមាណញាតិញោមស្ដាប់ធម៌តេកេណានុបទាននឹងស្ដាប់100ដងទៀតក៏នៅតែប៉ុណ្្នឹងដែរញាតិញោមណាអត់មានហួសអំពីនឹងទេណាប៉ុន្តែប្រពុតដីកាមិនមែនមានតែប៉ុណ្្នឹងទេចង់ឲ្យញាតិញោមប្រុសស្រីនឹងស្ដាប់ធម៌ណាចេះធម៌ផ្សេងអំពីនឹងណាផ្សេងអំពីនឹងមិនចាំបាច់ចេះតែប៉ុណ្្នឹងទេរឿងសំខាន់នឹងគឺយើងបានធ្វើនៅអំពើល្អទុកឲ្យខ្លួនយើងទោះជាកូនប្រពន្ធប្តីស្រីអ្នកនៅរស់គេបានធ្វើបុណ្យឲ្យឬមួយក៏មិនធ្វើបុណ្យឲ្យមិនមែនជារឿងសំខាន់ទេ
ពីព្រោះយើងមានបុណ្យជាទីពឹងសម្រាប់ខ្លួនយើងយើងបានធ្វើល្អចំពោះខ្លួនយើងចុតិមានបដិសន្ធិណារួចជាស្រេចទៅហើយអញ្ចឹងកម្លាំងបុណ្យនឹងចាត់ចែងរួចជាស្រេចឲ្យយើងទៅសួរទៅមនុស្សសលោករួចជាស្រេចទៅហើយនឹងគឺជារឿងសំខាន់ដូចយើងមានលុយក្នុងហោប៉ៅយើងអញ្ចឹងកូនគេឲ្យក្តីកូនគេមិនឲ្យក្តីព្រលឹមឡើងចង់កាទៀវកាទៀវចង់អកោអកោចង់ទៅផ្សារទៅផ្សារចង់នៅផ្ទះនៅផ្ទះអត់មានតែឈឺក្បាលហាលថ្ងៃថាកូនគេឲ្យគេមិនឲ្យអ្នកនោះគេឲ្យគេមិនឲ្យអត់មានខ្វល់ខ្វាយទេព្រោះអីព្រោះយើងមានលុយក្នុងហោប៉ៅរបស់យើងហើយដូចគ្នាបើកណាយើងមានបុណ្យរួចជាស្រេចមកហើយចង់អ្នកណាចង់កូនចង់ប្រពន្ធចង់ប្តីស្រីគេធ្វើធ្វើទៅគេមិនធ្វើទេក៏ហីទៅគេដឹងគុណគេចង់តបគុណគេចង់បានបុណ្យគេធ្វើទៅបើគេមិនធ្វើទេអានេះជារឿងរបស់គេទៅតែយើងមានបុណ្យជាទីពឹងសម្រាប់ខ្លួនយើងរួចជាស្រេចម្ចាស់ដើមទានប្រធានដើមបុណ្យមានលោកស្រីភឹមម៉េងញោមណាញោមភឹមម៉េងអោះញោមស្រីបានបើសូមអនុមោទនាណាម្ចាស់បុណ្យមានអ្នកស្រីភឹមម៉េងណាជាភរិយានៃសពលោកស្រីពេញសុកម៉ាចញោមណាពេញសុកម៉ាចអោះនៅទទួលភ្ញៀវបងណានិងស្វាមីព្រមទាំងបុត្រលោកពេញពិនលោកស្រីពេញសុកមេននិងស្វាមីព្រមទាំងបុត្រលោកពេញភាកញ្ញាពេញសុកមានកញ្ញាពេញលូម៉ាមួយអន្លើដោយបងប្អូនញាតិមិត្តស្រីប្រុសទាំងអស់គ្នាមានសទ្ធាទឹកចិត្តបំពេញកងការមហាកុសលក្នុងឱកាសនេះជូនដល់ណាលោកឪពុកគុជពេងណាជូនដល់លោកតគុជជូនដល់លោកយាយសុតណាជូនដល់ញាតិការសាច់សាលហិតដូចញោមមានប្រសាសន៍មិញមិញមានណាលោកតាភឹមមានលោកតាចាំញោមឧទ្ទិសព្រលឹមឡើងបងលោកយាយហូលោកយាយដតៃទៀតព្រលឹមឡើងកត់ឈ្មោះទៅហើយពេលវេផាត់ប្រគេនដល់ប្រសងនឹងញោមអានទៅណាពីព្រោះបុណ្យកុសលដែលបានសម្រេចផលដល់គាត់គឺបុណ្យពេលនោះបុណ្យពេលសង្កតាតកណានុប្រទៀននោះណាអញ្ចឹងសូមឲ្យម្ចាស់ដើមទៀនប្រធានដើមបុណ្យស្រីប្រុសទាំងអស់គ្នាបានប្រកបជួបប្រទះតែនឹងសេចក្តីល្អអាយុវែងយឺនយូរបុណ្យកុសលនេះសូមឲ្យបានជាផលដល់អស់លោកអ្នកទាំងឡាយសូមឲ្យអស់លោកអ្នកទាំងឡាយបានសុខតាំងតែអំពីពេលបច្ចុប្បន្នរហូតដល់បរិយលោកនេះទីបំផុតនៃជាតិបានរួចរំដោះចាក់ទុកទាំងពួងកំបីឃ្លៀងឃ្លាតទៅជាប្រការដតីឡើយការសម្ដែងធម៌ទេសនាក្នុងវរុកាសនេះក៏ស្រួលទៅតាមកាលវេលាថាបញ្ចប់ត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង